ជំរាបសួរលោកប្រាក់សេរីវុឌ្ឍបាទជំរាបសួរលោកយុទ្ធសុមិត្តបាទលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅរដ្ឋធានី Washington DC បាទតកតងទៅនឹងការដំទាទុះសកម្មជនខ្មែរកម្ពុជាក្រោមពីររូបថ្មីថ្មីនេះតើខាងសហព័ន្ធមានប្រតិកម្មយ៉ាងម៉េចខ្លះដែរទេបាទយើងមានប្រតិកម្មដោយមិនសប្បាយចិត្តយ៉ាងខ្លាំងហើយនឹងរៀបចំគ្នាធ្វើប្រតិកម្មដោយសន្តិវិធីនៅមុខស្ថានទូតវៀតណាមនៅគ្រប់ទីកន្លែងដែលមានខ្មែរក្រោមរស់នៅទាំងនៅសហរដ្ឋអាមេរិកនិងនៅ Washington DC ហើយកាលពីប្រហែលថ្ងៃកន្លងមកនេះយើងបានធ្វើប្រតិកម្មនៅមុខស្ថានកុងស៊ីលវៀតណាមនៅទីក្រុង San Francisco រាប់កាលីពុកនេះហើយកាលពីថ្ងៃច័ន្ទទាំងកន្លងមកនេះបាទខាងសហព័ន្ធចាត់ទុកការសវនាការផ្ដំទៀតទោសសកម្មជនពីររូបរបស់ខ្មែរកម្ពុជាក្រោមនេះជាការកាត់ទោសយ៉ាងម៉េចដែរបាទដោយអយុត្តិធម៌ជាទីបំផុតព្រួយអ្វីដែលរដ្ឋាភិបាលវៀតណាមចោទថាធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលចាត់ទុកជារឿងអក្រក់នេះជារឿងមិនត្រឹមត្រូវសោះព្រួយបងប្អូនសកម្មជនខ្មែរក្រោមទាំង4នាក់ហ្នឹងសុទ្ធតែសម្ដែងមតិតាមអ្វីដែលអង្គការសហវិជាតិដែលគេផ្ដល់សិទ្ធិឲ្យជនជាតិទូទៅក្នុងពិភពលោកចំពោះការរំលោភជីវជនដោយខុសច្បាប់ហ្នឹងហើយការនឹងគ្នាតបថាគឺរឿងបញ្ហាយកដីស្រែចម្ការគ្នាបញ្ហាគ្នាធ្វើបញ្ចេញមតិតាមលក្ខណៈដែលអង្គការសហជាតិគេឲ្យធ្វើដូចជាទិវាស្ត្រីអន្តរជាតិទិវាសិទ្ធិមនុស្សស្អីស្អីអញ្ចឹងបាទរឿងហ្នឹងឲ្យទិវាជនជាតិដើមបាទខាងសហព័ន្ធបាននាំគ្នាធ្វើបាតកម្មឲ្យនៅ San Francisco កាលពីដើមសប្តាហ៍នេះហ្នឹងប៉ុន្តែទៅមុខទៀតខាងសហព័ន្ធនឹងធ្វើអីបន្តទៀតបាទនឹងធ្វើនៅអឺរ៉ុបនៅមុខអង្គការសហជាតិហើយហើយជានៅមុខ Washington DC ដែរហើយនៅប្រទេសអូស្ត្រាលីគ្នានឹងកំពុងចាត់ចែងរៀបចំជួយដែរកន្លែងណាដែលជាប្រទេសធំធំដើម្បីអន្តរជាតិគេដឹងនេះសកម្មជនខ្មែរក្រោម២រូបដែលកាត់ទោសហ្នឹងពី3ឆ្នាំកន្លះទៅ4ឆ្នាំហ្នឹងគឺជាករណីទី2បន្ទាប់ពីសកម្មជនខ្មែរក្រោម២រូបផ្សេងទៀតហ្នឹងក៏ត្រូវបានតុលាការវៀតណាមកាត់ទោសដាក់គុកពី2ឆ្នាំទៅ3ឆ្នាំកន្លះដែរតើហេតុអ្វីបានជាមកដល់ពេលនេះរដ្ឋាភិបាលវៀតណាមហ្នឹងហាក់បីដូចជាចាប់ដើមប្រក្រាបសកម្មជនខ្មែរកម្ពុជាក្រោមបាទពីព្រោះអ្វីដែលគេគៀបសង្កត់លើកមុនឃើញថាខាងខ្មែរក្រោមយើងមិនព្រមចុះចាញ់បាទព្រោះយើងយល់ថាយើងធ្វើត្រូវតាមច្បាប់អន្តរជាតិទៀតអញ្ចឹងហើយវៀតណាមក៏ប្រឹងសង្កត់ខ្លាំងខ្មែរក្រោមកាន់រើកាន់ខ្លាំងឡើងបាទអញ្ចឹងវាចង់បំបាក់កំឲ្យយើងហ៊ានងឹបបើតែទប់មិនរួចទេព្រោះសម័យនេះបញ្ហាវិជាសាស្ត្របច្ចេកទេសក្នុងការសកស្ាយហ្នឹងវាលឿនណាស់អ្វីធ្វើហ្នឹងដូច្នេះអ្វីដែលធ្វើនៅកម្ពុជាក្រោមទទួលការជិះជាន់ឬការបញ្ចេញមតិខ្មែរក្រោមនៅអន្តរជាតិគេដឹងទាំងអស់ទាំងរដ្ឋាភិបាលប្រទេសផ្សេងផ្សេងនិងអង្គការសារព័ត៌មានទូទៅគេដឹងបាទតកតងទៅបញ្ហានៅកម្ពុជាក្រោមថាតើខ្មែរក្រោមនៅរស់នៅលើទឹកដីកំណើតហ្នឹងពួកគាត់ចង់បានអ្វីដែរបាទទីមួយគាត់ចង់បានសិទ្ធិជាជនជាតិដើមនៅលើទឹកដីកំណើតខ្លួនឯងនឹងរាប់ពាន់ឆ្នាំហើយនោះហើយជនជាតិដើមតាមពិតនៅប្រទេសផ្សេងផ្សេងទាំងអូស្ត្រាលីកាណាដាសហរដ្ឋអាមេរិកគេឲ្យសិទ្ធិច្រើនណាស់បាទចំណែកឲ្យជនជាតិដើមខ្មែរក្រោមរស់នៅជាទីសកលគេជិះជាន់ដូចជាអ្នកទោសអញ្ចឹងជារឿងអយុត្តិធម៌ដែលយើងមិនអាចទ្រាំបានហើយអាសិទ្ធិអស់ហ្នឹងគឺនៅអង្គការសហជាតិគេប្រកាសដោយពេញលេញថាជនជាតិដើមទាំងអស់ត្រូវមានសិទ្ធិរដ្ឋាភិបាលត្រូវទទួលស្គាល់អាចមិនប្រទេសវៀតណាមដែលជាសមាជិកពេញច្បាប់នៃអង្គការសហជាតិហើយសប្តាហ៍ថ្ងៃអង្គុយលើអាសនៈនៅខាងក្រុមប្រឹក្សាខាងផ្នែកសិទ្ធិមនុស្សនៅអង្គការសហជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសឡង់ណាទៅជាប្រព្រឹត្តប្រច្រាសទៅវិញខុសពីអគោលការណ៍ហ្នឹងដូច្នេះយើងត្រូវជំរាបអង្គការសហជាតិនិងអង្គការអន្តរជាតិរដ្ឋាភិបាលផ្សេងឲ្យដឹងថាវៀតណាមមិនគោរពច្បាប់អ្វីនឹងខ្លួនចុះអតិលេខាទេហើយជើងឆ្លៀតឱកាសនេះនៅពេលដែលប្រមាណខែទៅមុខនេះគឺចិត្តដល់ពេល summer ហ្នឹងគឺថាប្រទេសធំៗដូចជាអូស្ត្រាលី New Zealand សហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកប្រទេសកាណាដាជប៉ុននិងប្រទេសមួយចំនួនទៀតដែលជាមហាអំណាចហើយខាងសេដ្ឋកិច្ចនោះវៀតណាមបានសុំជំនួយសេដ្ឋកិច្ចពីប្រទេសអស់នោះហើយយើងនឹងចាត់ឲ្យអ្នកតំណាងយើងនៅតាមប្រទេសផ្សេងៗទៅជំរាបសមាជិកប្រតិភិរដ្ឋសភាឬក្រសួងការបរទេសនៃប្រទេសនីមួយៗជាផ្សេងនៅសហរដ្ឋអាមេរិកនេះឲ្យគេជឿថានៅក្នុងពេលដែលមានការជួបជុំមន្ត្រីរដ្ឋការពីប្រទេសធំៗទៅនឹងមន្ត្រីនៃរដ្ឋការនៃប្រទេសវៀតណាមក្នុងរឿងបញ្ហាជំនួយសេដ្ឋកិច្ចនោះសូមឲ្យគេបញ្ចូលលក្ខខណ្ឌក្នុងរឿងខ្មែរក្រមដែលគេត្រូវចាប់ដាក់គុកដោយអយុត្តិធម៌ទាំង4នាក់នោះឲ្យគេដឹងដើម្បីឲ្យធ្វើយ៉ាងម៉េចយកអាមជ្ឈបាយដែលផ្ដល់ជំនួយសេដ្ឋកិច្ចនោះទៅជាគំនាបមួយទៅលើលក្ខខណ្ឌបើវៀតណាមមិនគោរពតាមអ្វីក្នុងសន្យាក្នុងរឿងបញ្ហាសិទ្ធិមនុស្សសិទ្ធិគោរពសាសនាទេគឺថាប្រទេសទាំងនោះត្រូវតែគៀបសង្កត់ចំនួននឹងដោយផ្ដាច់ចេញឬមួយក៏បង្អាក់ដំណើរយ៉ាងម៉េចដើម្បីជាមជ្ឈបាយឲ្យវៀតណាមគោរពតាមសិទ្ធិនឹងព្រោះវៀតណាមទទួលចំនួនគេឲ្យខកមិនគោរពតាមនឹងបាទបាទថាតើក្រៅតាពីសកម្មជន4រូបនឹងចុះប្រសង់ខាងសាសនាវិញតើមានស្ថានភាពយ៉ាងម៉េចដែរនៅកម្ពុជាក្រោមមានការគៀបសង្កត់តឹងរឹងដែរដូចជាឥឡូវនេះគេឲ្យប្រសង់ជនជាតិយួននៅក្នុង
คณะกรรมการการไต่ศาสนาบอยุนมาเก็บสังกัดรุดหรือประชาธิการหรือมีคนขมายกรองนี่ได้ผิดดามประซองขมายกรองเป็นนักโกงมุกอบเป็นเชี่ยนนะเด้บ้าประซองกรุบกรองในกรองการตัวบัญการเอาอยู่บอลไอ้คือท่าปีประเชี่ยวประวัติในจุ่มในบอลนั่งเอาบาสอบาสิกาประมาณปีปะกลุ่มนี้เวียดนามหรือมวยกว่าปีองการศาสนาบอกเวียดนามในเรื่องจำในปะกลุ่มนี้เด้อะไรประซองยุนมาตรุดสังกัดหรือประซองขมายจีรุ่มทำตรงในเชนไฮยื่นหนังคำแจ้งตรงต่อที่จมวยหนังคณะกรรมการสารรัฐมนตรีทางภายศาสนาจิต The Hatha United States Commission on International Religious Freedom ได้เจอจำนายมวยในกระทรวงการบอกเตรียมในการนะโอเคตามบ้านเรื่องหน่อยตามบ้านมาไอ้ชอบเออหนังตะเลืองจมวยเศรษฐกิจเวียดนามในตะเลืองตัวปีสารรัฐมนตรีข้างอรบด้วยนี้ยังหนังจุ่มเรียบตะการสกีรบในทางยุโรปยันพาร์ตมันไอ้บทเชฟบ้านลงเปลือยจัดกิจวัตรนาวตะยื่นหนังจับใจมาตามหลักพิพากษาเอาคณะประตูพุ่งตะชุบแก่ตาคณะกรรมการทางภายสังคมรบแก่ European Commission อันนั้นทาง Executive Branch ระบบสังคมรบคณะกรรมการจุ่มเรียบที่กูยังชอบจุ่มเรียบการบินมดได้ช่างเอาคิดดังหรือนักวิจารณ์ตรงเศรษฐกิจสมเกียรติจุ่มเรียบเศรษฐกิจตะกี้ประธานบาร์บินนั่งก็ลูกประเทศมันเป็นอะไรประธานจีจงกราวจะเต็มว่าย้อมมาส่งชีวิตการนี้ส่งสำแดงในการนัดเสาจมพัวบองโอนขมายกราวยังจบแซสกรรมจนได้ตระรองครูกีจับเกียรติสกัดให้ในการเหมือนปรองรุ่นเรียนในความเงือกตัวสกรรมเพียบตัวไปเกียรติสกัดอย่างนั้นก็ได้การที่ผมให้นักทางบองโอนบานจนพิสติบองโอนได้เงินใจในขนมองการสาธิตหนึ่งตามรัฐบาลเซนในความแตกจิตเจ็ดเสารอดอมฤกได้เกิดจากของเขาเวียดนามอ่อยตัวสกอตสตินั่งโดยใช้การนำบอลโอนยูโรปิสติบอลครูน้อยบอลโอนออกคลายตัวไปเกิดสกอตไปบาอย่างนั้นก็ได้หรือปุ้ยนักบอลเตะมีรัฐบาลบอลเตะเจ็ดเสาร์บอลขมายการฉลองเจนะนอมเปลี่ยนแต่พลังเราเราจะจุยมันโดยใช้กรมอสังคมอีกมาขอบคุณลูกประเทศไทยวันเช้าวันบันตอนที่เอาไปประชุมอาเซียนไทย